មិនបានសុបាយចិត្តដូចគេដតីអញ្ចឹងគឺត្រូវគិតពិចារណាស្វែងរកទ្រព្យណាមួយកូនឈឺអាកូនឈឺហើយនឹងឆ្លៀតនឹងប្រពន្ធឈឺប្រពន្ធឈឺហើយនឹងខ្លួនឯងក៏ឈឺទៀតខ្លួនឯងឈឺហើយមានឪពុកម្ដាយឈឺទៀតគេណាដោយសារតែមានការកើតហ្នឹងគឺមានបញ្ហាបណ្ដោយយ៉ាងណាមានបញ្ហាហ្នឹងតែម្ដងហើយដល់ទៅពេលកើតមកហើយហ្នឹងមានជរាណាជរាហ្នឹងគឺចាស់ចាស់ហ្នឹងវាមានចាស់ក្នុងវាមានចាស់ក្រៅចាស់ខាងក្នុងហ្នឹងគឺយើងមើលមិនឃើញទេបើចាស់ខាងក្រៅយើងមើលឃើញដូចជារូបកាយយើងហ្នឹងមានធ្មេញបាក់សក់ស្កូវអីហ្នឹងឯណារូបកាយជ្រាវជ្រួញស្បែកហ្នឹងពីមុនក៏តឹងឥឡូវក៏យាណាកម្លាំងពីមុនខ្លាំងឥឡូវក៏អន់ឃើញទេអាហ្នឹងវាមានជរារូបរិទ្ធអញ្ចឹងទៅហើយដល់ពេលមានជរាហើយមានឈឺតែព្យាធិទុកទុកព្រោះឈឺមនុស្សយើងគ្រប់គ្នាបើសិនជាកើតជាមនុស្សហើយមិនឈឺវិញម្នាក់ម្នាក់ចង់ទិញឡាន2ឆ្នាំមួយក៏បានដែរមិនបញ្ហាទេប៉ុន្តែវាតោះត្រង់ឲ្យថាខ្លួនឯងក៏ឈឺប្រពន្ធក៏ឈឺកូនក៏ឈឺឪក៏ឈឺម៉ែក៏ឈឺបានលុយមកទប់ទៅជំងឺនឹងហើយជំងឺនឹងព្យាបាលឡើងថាឲ្យវាជាអត់ជាទៀតគ្រាន់តែបានមកទប់មកទល់មកទប់មកទល់ទីបំផុតអស់អាលីងអស់លុយអាលុយក៏អស់មនុស្សក៏ងាប់ហ្នឹងណាអញ្ចឹងបានថាតែបើយើងមិនព្យាបាលក៏វាមិនកើតព្រោះរលួយមកដើម្បីព្យាបាលដើម្បីចិញ្ចឹមរូបកាយនឹងហើយដល់ទៅពេលបានមកហើយយើងមិនចិញ្ចឹមយើងមិនព្យាបាលក៏វាមិនកើតណាអញ្ចឹងរឿងឈឺអត់មានណាចង់បានទេតែវាបានគ្រប់គ្នាអញ្ចឹងហើយដូចតវត្តតវាងៃសិលអីហ្នឹងញាតញោមសបន់មុខព្រះហ្នឹងគឺទម្លាក់ជំងឺហ្នឹងទុកដល់វត្តឲ្យលោកទាំងអស់ណាព្រះអង្គចឹងទៅជួយឲ្យខ្ញុំព្រះអង្គបានជាជំងឺដំកាត់អីសូមរលាក់រលាំងទុកនៅវត្តនេះប្រកេនលោកអីអស់ហើយលោកហ្នឹងក៏ឈឺដែរណាបើមិនឈឺមិនទៅពេទ្យទេអញ្ចឹងសត្វតែឈឺទាំងអស់គ្នានេះដល់ឈឺហើយទុកចុងក្រោយគឺស្លាប់មរណៈទុកសេចក្តីស្លាប់នេះមិនមានបុគ្គលណាម្នាក់គេចឲ្យផុតជៀសឲ្យរួចនោះទេចឹងបានជានាងកុលធីតាកូននាងកូនអ្នកជាងតម្បាញហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យកម្មដ្ឋាននាងពិចារណាប្រមាណជា3ឆ្នាំនាងពិចារណារឿងកេសាសកលោមៀរោមអ្នកខាក្រចកតន្តាធ្មេញតចៅស្បែកម៉ាំងសាំងសាច់មហារោសសៃអដ្ឋិឆ្អឹងអធិមាញ់ជាងខូក្នុងឆ្អឹងវៈកាំងទៀចហតយ៉ាងបេះដូងយៈកណាំងថ្លំកលោមេកាំងវាវបិអកាំងក្រពះពបផាសាំងសួតអន្តង្គវៀនធំអន្តគុណង្គវៀនតូចអតរយ៉ាងអាហាថ្មីករៃសាំងអាហាចាស់នាងពិចារណាសពគ្រប់រហូតដល់សម្រេចធួណាតែពេលមួយនាងបានធ្វើដំណើរទៅនឹងកອບជួនព្រះសម្មាសម្ពុទ្ធកំពុងសំដែងធัวព្រះអង្គក៏សួរនាងមនិលនាងកុលធីតានាងមកពីណានាងឆ្លើយថាមិនដឹងហើយនាងទៅឯណានាងថាមិនដឹងព្រះអង្គនាងឆ្លើយតែទេអញ្ចឹងណាហើយបានបញ្ជាក់ថានាងមិនដឹងឬទី3នាងឆ្លើយថា
ដឹងនាងមិនដឹងឬថានាងដឹងឃើញទេហើយបរិស័ទមួយចំនួនហ្នឹងគេគិតថានាងហ្នឹងនិយាយជាមួយព្រះហ្នឹងគឺហាក់បីដូចជាលេងសើចឃើញទេហាក់បីដូចជាលេងសើចមកពីណាមិនដឹងទៅឯណាវិញមិនដឹងនាងដឹងឬថៃក៏មិនដឹងនាងដឹងឬអត់ដឹងឆ្លើយតេយ៉ាងហើយញាតិញោមមួយចំនួនគេថានាងនេះឆ្លើយជាមួយព្រះដូចលេងសើចប៉ុន្តែតាមពិតនាងឆ្លើយមានន័យមិនតទេដូចយើងនិយាយតទេណានាងឆ្លើយមានន័យព្រះអង្គសួរថានាងមកពីណានាងឆ្លើយថាមិនដឹងហ្នឹងមិនដឹងយ៉ាងម៉េចបាននាងឆ្លើយថាបានជាខ្ញុំព្រះអង្គឆ្លើយថាមិនដឹងមកពីណាទេមកកើតមនុស្សហ្នឹងហើយដូចញាតិញោមអញ្ចឹងគេណាមានដឹងខ្លួនឯងពីមុនកើតស្អីទេមកជាមនុស្សហ្នឹងអត់ដឹងទេមកពីគោក៏មិនដឹងអាខ្លះបកាយឆ្លោះមួយគោសង្ស័យជាតិមុនគោក៏មិនដឹងអាខ្លះខឹងមនជេរមនសពីតកោហេកអីហ្នឹងសង្ស័យពីមុនមនដែរក៏មិនដឹងណាតែបានមកកើតមនុស្សអ្នកខ្លះបកាយយោដីគេដល់កើតមនុស្សបកាយយោដីពីមុនកើតចលែនក៏មិនដឹងព្រោះចលែននេះស៊ីអដីណាហ្នឹងវាអញ្ចឹងងាយដល់អញ្ចឹងទៅអត់ដឹងនាងឆ្លើយថាមិនដឹងហ្នឹងមិនដឹងមកពីណាមកកើតមនុស្សហ្នឹងឃើញទេណាហ្នឹងមិនដឹងទេញាតិញោមពិចារណាទាំងអស់គ្រប់គ្នាហើយដល់ព្រះអង្គសួរថានាងទៅណានាងឆ្លើយថាមិនដឹងទៀតមិនដឹងហ្នឹងមិនដឹងថាអាពេលយើងស្លាប់ហ្នឹងទៅកើតទៅណាយើងអត់ដឹងទៀតបើញាតិញោមនេះចេះសង្ស័យខ្លះចេះសង្ស័យកណាសុំសិលហ្នឹង5ឆ្នាំហើយបុណ្យក៏ធ្វើហើយគេណាកឋិនក៏ធ្វើហើយសួរថាស្លាប់ទៅទៅឯណាគេណាស្លាប់ទៅទៅឯណាអ្នកណាទៅដឹងញោមនៅក្នុងបត្រៃ3ដកលេខ52កម្ពីខបតកនិកាយព្រះអង្គសម្ដែងថាសុទ្ធិអសុទ្ធិបច្ចតាំងនាញោអញ្ញងវិសោតយេបានន័យថាបរិសុទ្ធក្តីមិនបរិសុទ្ធក្តីមានតែខ្លួនយើងទេបានដឹងអ្នកដទៃអត់ដឹងរឿងយើងទេអញ្ចឹងយើងធ្វើបុណ្យបានប្រមាណសុំសិលប្រមាណឆ្នាំសិល5ប្រមាណឆ្នាំសិល8ប្រមាណឆ្នាំមួយខែសុំ4ដងម្ដងនឹងដាច់ប្រមាណដងអញ្ចឹងណាមួយខែនឹងដាច់ប្រមាណដងសិលនឹងថ្ងៃណាក៏ចិត្តស្រួលទៅសុំទៅថ្ងៃណាចាក់កតុយលេខខុសក៏មិនទៅអញ្ចឹងដែរអត់លោកនោះទៀតថ្ងៃណារៀងស្រួលចិត្តបន្តិចទៅទៅអញ្ចឹងទៅថ្ងៃណាខឹងលោកមួយអង្គនៅវត្តក៏អត់ទៅអញ្ចឹងទៅខឹងតែមួយមិនអត់បាយអាគ្នា5នាក់មិនដឹងខ្យល់អីអញ្ចឹងហ្នឹងណាអាហ្នឹងវាមានអញ្ចឹងយិនយោផ្លាស់ស្គួតខឹងមួយស្អប់7បើតែខឹងសក្កាយទេចុះលោកមិនសក្កាយនឹងគ្នាល្អទេមកឲ្យបាយគ្នាឆានឯងខឹងសក្កាយទៅមកអត់លោកណេនេណាស្គុយអញ្ចឹងហ្នឹងហ្នឹងវាមានអញ្ចឹងដែរថ្ងៃណាលេងស៊ីគូឈ្នះទៅក៏ទៅអញ្ចឹងទៅសល់ថ្ងៃណាលេងចាញ់គេរហូតទៅមិនទៅអញ្ចឹងទៅទៅសួរមិនទៅខ្ជិលធ្វើបន់យូរឯងលេងបៀចាញ់រហូតណែវាទៅឲ្យអញ្ចឹងទៅញោមម្ដុំហ្នឹងមានមិនអត់ទេតែមិនដឹងនិយាយមួយណាយ៉ាងណាណែវាហេងសួយអញ្ចឹងមកញាតិញោមហ្នឹងមិនថាប្របាអើយប្របាណែมันស្រួលទេអញ្ចឹងបានថាវាមានថ្ងៃល្អវាមានថ្ងៃមិនល្អអញ្ចឹងចង់បញ្ជាក់ថាបែរមកវិញថា
នាងឆ្លើយថានាងមិនដឹងមិនដឹងថាស្លាប់ហ្នឹងទៅឯណាអាហ្នឹងទី2ទី3ព្រះអង្គសួរថានាងដឹងឬនាងឆ្លើយថាដឹងដឹងហ្នឹងគឺដឹងតងប់ហ្នឹងហ្មងណាអាហ្នឹងយើងដឹងគ្រប់គ្នាញាតិញោមហើយដល់នាងឆ្លើយថាមិនដឹងឬនាងឆ្លើយថាមិនដឹងទេព្រះអង្គដោយសារតែមិនដឹងហ្នឹងមិនដឹងថាស្លាប់ថ្ងៃណាហ្នឹងគឺអត់ដឹងទេឃើញទេហើយញាតិញោមគ្រប់គ្នាការកូនសឹងមើលថ្ងៃថ្ងៃណាហុងស៊ុយថ្ងៃណាមិនហុងស៊ុយឃើញទេការថ្ងៃណាល្អថ្ងៃណាមិនល្អប៉ុន្តែអាពេលវាលេងគ្នាវាមិនដែលដេញថ្ងៃថាទៅលេងថ្ងៃនេះទៅបានសម្រេចអាថ្ងៃនេះអត់សម្រេចអីវាអត់ថាញោមមានអាខ្លះវាអត់ត្រូវគ្នាវាឲ្យឯងទៅសូត្រមន្តឲ្យត្រូវគ្នាវិញណាតែបានតែ3ថ្ងៃមីស្រីវាមិនស្រឡាញ់អាប្រុសនោះមានអីញោមវាមិនចោះសម្រងគ្នាវាមិននៅក្បែរគ្នាឲ្យឯងទៅជួយសូត្រមន្តឲ្យហើយចងបោះក្រហមបានតែ3ថ្ងៃមីស្រីរត់ចោលអាប្រុសបាត់ឯងនេះស្អុយឈ្មោះតថ្ងៃនេះមិនអាណាមន្តសូត្រមន្តទេឥឡូវអំបិលញោមអានឹងវាអញ្ចឹងដោយសារតែគេមិនត្រូវគ្នាគេមិនស្រឡាញ់គ្នាអញ្ចឹងបានសុភមង្គលវាមិនមែនថាត់នៅលើម៉ែឪទាំងស្រុងទេពីដើមគេថានំមិនធំជាងនាលឥឡូវនាលវាធំជាងនំណានាលវាធំជាងនំណាទោះបីជាយើងសម្លឹងឃើញអ្នកណាមានក៏ដោយអ្នកណាក្រក៏ដោយសំខាន់សួរចិត្តកូនសិនបើណាកូននឹងមើលដែរប្តីនឹងកុំបិចមិនតន់យកប្តីខ្លាចអាណាមយកមិនខ្លាចប្អូនមិនក៏មិនបានរូតយកប្តីមកមិនអាខ្លះ17មិនតន់ណាយកប្តី18កូនវា2តើល្អអត់អីស៊ីបបាណាហ៎បបាម៉ែបបាឪនឹងអញ្ចឹងកូនប្រុសក៏ដោយស្រីក៏ដោយ22អីយើទៅស្រី24យើទៅ23អីថាយូរប្រុសអី28យើមក32ដូចអាត្មាយើមកវាក្រាន់បន្តិចមនុស្សប្រុស37ក៏នៅតែ18 39សាប់មក18 41 18រហូតពូស្រឡាញ់តែក្មេងឃើញទេហើយមនុស្សស្រីយើង20គត់21 22វាចាស់ចិត្តកំណត់បន្តិចមកថ្មនិយាយនៅស្រុកថ្មនោះទេមិនបានថាអ្នកស្រុកអង្គរយើងនេះទេនៅស្រុកអាថ្ម16គេមានគូនដឹង17វាការប្តីចិត្តចូល18កូនវា1ដល់ឡពេល18កន្លះចិត្ត19វាលេងប្តីចោល20ប្តីវា1ទៀត21ប្តីវា3អានេះរៀងយកប្តីបានច្រើនឯងវល់ចប់បុះគេយកអស់ណ៎អញ្ចឹងបានថាមិនងាយទេណាញាតិញោមរឿងអនាគតនឹងហើយក្មេងកាដូចភ្លើងច្បើងអញ្ចឹងវាឆេះតែមួយឆាវហើយអាលួតបបផេះទាំងអស់ហើយឯងអញ្ចឹងណាកូន18 19មិនតាន់រូតតកាហ្នឹងឯងហើយវេទនាណាវេទនាតម៉ែឪវេទនាតម៉ែឪអានេះនិយាយធៀបពិតជាក់ស្ដែងឲ្យចាស់ចិត្តចាស់កំណត់បន្តិចអញ្ចឹងបានផ្ដាំញោមយិនញោមធាអាត្មាហ្នឹងអាពៅអាមិនពៅអីហ្នឹងឲ្យវាចាស់ចិត្តចាស់កំណត់បន្តិចអើក៏បានប្រហែលលោកបងវាក៏បានដែរសំខាន់ឲ្យចេះគិតអញ្ចឹងណាមនុស្សប្រុសចេះគិតវែងឆ្ងាយអញ្ចឹងកុំរបៀប
ស្អីបន្តិចតាមស្អីបន្តិចតាមវាមិនបាច់ខ្វល់ទេមនុស្សប្រុសនេះណែឲ្យចាស់ចិត្តចាស់កំណត់បន្តិចបានបានកុំបថុយបឋានពេកសំខាន់ឲ្យវាមានដែលថាកំណត់ចេះពិចារណាហើយបើការក្មេងក្មេងស្រឡាញ់គ្នាតាមមកឆាវដូចអំពៅយោអាស៊ីពីគល់ផ្អែមមួយផ្អែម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 ដល់កូនមួយកូនពីរដូចអាចង់អំពៅវាសាផ្លឹកហ្មងបើលេងមានជាតិមានជួយអីតាំងឆ្លោះតោះតេងគ្នាហើយមនុស្សយើងតែមានអនាគតវាពិបាកបន្តិចដែរគ្រាន់ថាវាអត់មានការងារពឹងតែម្ខាងអញ្ចឹងបានប្តីប្រពន្ធបើមួយចេះនេះមួយចេះនោះអញ្ចឹងទៅដូចធំអញ្ចឹងរែកទឹកបានវាតលអាម្ខាងក៏ទឹកអាម្ខាងក៏ទឹកដើរទៅអ្នករែកហ្នឹងវាអត់សូវទប់ប្រមាណទេហើយបើអាធំម្ខាងមានទឹកអាធំម្ខាងតទេឡតហ្នឹងអាហ្នឹងដើរផ្អៀងទាញបកាច់មូលមោបបត់កក្បែរអញ្ចឹងទៀតគេអាហ្នឹងយ៉ាងណាមិញអនាគតក៏ដូចគ្នាដែរបើប្តីចេះលេងបៀប្រពន្ធចេះលេងអប៉ោងអញ្ចឹងមកវាឆាប់អលាយអស់គ្នាហើយបើអានេះគាត់ណឧទាហរណ៍លេងលេងណាញោមឲ្យញោមគិតពិចារណាទាំងអស់គ្នារឿងអនាគតមិនមែនអ្នកណាឲ្យមិនឲ្យគិតទេគិតទាំងអស់គ្នាប៉ុន្តែពិចារណាថាយើងនឹងចេះអីយើងនឹងរស់អីជៀសវាងកុំឲ្យទឹកភ្នែកម៉ែឪកុំឲ្យប្របាក់ម៉ែកុំឲ្យប្របាក់ឪដោយថ្មហ្នឹងមកពីគិតវែងឆ្ងាយហ្នឹងបាននៅដល់ប៉ុណ្្នឹងណាគិតវែងឆ្ងាយហ្នឹងបាននៅដល់32ហ្នឹងណាញោមកម្រងថាដាក់ដល់35នោះប៉ុន្តែមិនដឹងយ៉ាងម៉េចទេយ៉ាមើលសិនបើគាត់ថាត្រឹម32ហ្នឹងណាត្រង់ពីមុនមកហើយស្គាល់ញោមហ្នឹងតាំងពីបួសបាន6 7ខែមកគិតមើលទៅវា7ដល់10ឆ្នាំនេះហើយណាញោមចូលវស្សាឆ្នាំនេះវា18វស្សាហើយអញ្ចឹងមិនមែនតិចទេណាញោមណាអញ្ចឹងយើងគ្រាន់តែចង់បញ្ជាក់ខ្លះខ្លះហ្នឹងឲ្យក្មេងក្មេងបងប្អូនអីរៀនពិចារណាបន្តិចណាលេយ៉ាងណាកុំឲ្យប្របាក់ម៉ែកុំឲ្យប្របាក់ឪព្រោះយើងនិយាយមួយម៉ាត់ឲ្យខ្លីកើតមកជាមនុស្សនេះកើតមកកូនម៉ែណាកូនឪណាបំផ្លាញម៉ែនឹងឪនឹងហ្មងនិយាយទៅពួកកើតមកម្ដាយយកមកលៀនឲ្យម៉ែឪប៉ុន្តែដល់ពេលធំឡើងវាអាចអស់20លៀន30លៀនអីចឹងដោយសារតែម៉ូតូផងទូរស័ព្ទផងក៏អាវផងណាហើយដោយថ្មអីតាំងចិត្តខ្លួនឯងថាបើមិនបានឲ្យស្អីម៉ែឪគឺមិនបំផ្លាញម៉ែឪហ្មងនិយាយមកម៉ាត់ចឹងហ្មងគិតតាំងចិត្តខ្លួនឯងតាំងពីក្មេងមកថាបើគ្មានអីឲ្យម៉ែឪគឺមិនបំផ្លាញម៉ែឪឥឡូវនេះមានតែជួយម៉ែជួយឪណាចង់ធ្វើផ្ទះឲ្យម៉ែឪតម្លៃ100,000ដុល្លារនោះរាល់ថ្ងៃហ្នឹងប៉ុន្តែវាមិនតាន់មានលុយទៅមានធ្វើឲ្យផ្អើលស្រុកចេញម្ដងណាគាត់ដេកលួសរស់នៅស្រួលតិចមើលណាអញ្ចឹងបានថាយើងគិតពិចារណាអញ្ចឹងមកហើយបើសិនជាយើងមិនបានឲ្យអីម៉ែឪទៅគឺយើងស្ដាប់ម៉ែឪតាមម៉ែតាមឪរឿងប្រពន្ធរឿងអីហ្នឹងក៏យើងស្ដាប់តាមម៉ែឪដែរហើយរឿងអ្នកក្រមិនស្អប់ទេបើស្រឡាញ់រកគេមានបន្តិចទៅការឲ្យម៉ែឪយើងមិនសូវអស់ឲ្យតែកូនប្រុសឲ្យតែ5,000ទៅដេកស៊ីហ្មងមើលទៅវាក្រយើងលេងគ្នាមកផ្ទះយើងវិញក៏បានដែរហ្នឹងវាអញ្ចឹងហើយបើយើងអត់ប្រហែលអ្នកអត់ទៀតអានឹងក៏វាពិបាកដែរនិយាយនេះមានស្អប់អ្នកអត់ទេព្រោះយើងមិនធ្លាប់អត់ប៉ុន្តែអត់ក្រចុះប៉ុន្តែឲ្យខាងគេនឹងមានកំណត់ផងឧទាហរណ៍ថាយើងវាក្រន់បើព្រោះគេទៅគេវាមិនក្រន់បើទេគេអន់ជាងយើងប៉ុន្តែឲ្យគេមានកំណត់កំណត់នឹងសំខាន់មែនទេណាកំណត់នឹងគឺលុយនឹងហ្មងញាតិញោម
អ្នកអត់កំណត់គឺអត់លុយនឹងហ្មងហើយអ្នកមានកំណត់គឺមានលុយចង់ធ្វើអ្នកមានគឺត្រូវមានកំណត់មុនណាគេហៅថាចំណាយលុយរលុយយកអាលុយតូចតាក់យកអាលុយធំគេចេះរស់ស៊ីដេញពីតិចតិចទៅរស់ធំដុំបានអាកំណត់ឯងក្រហ្នឹងពីមានមកក្រហ្មងញោមឥឡូវវាមានអ្នករស់ស៊ីវាអានម៉ែអានឪរស់ស៊ីពីមានមកក្រចុះឡើងចុះឡើងចពាក់គេអ្នកណាទៅសងម៉ែឪអត់ដែលណាវាមានអញ្ចឹងដែរបើនេះគាត់ណាអាត្មាមិនមែនអ្នករស់ស៊ីអីទេគាត់ណាអាត្មាហ្នឹងគឺថាគិតពិចារណាចេះប្រាប់ប្រាប់បងប្អូនយកតបុនទៅទេញ៉ាឡូវចូលមកដល់រឿងយើងវិញហើយតាស៊ីតាស៊ីហូកន្លែងចប់ទៅចោះញោមណានាងឆ្លើយទី4នាងឆ្លើយថាមិនដឹងហ្នឹងគឺមិនដឹងថាស្លាប់ថ្ងៃណាមិនដឹងថាស្លាប់ថ្ងៃណាហើយយើងអត់ដឹងទេថ្ងៃនេះណាកើតក៏មិនសូវដឹងថ្ងៃដែរជួនកាលហ្នឹងកូនហ្នឹងសង្ស័យកើតថ្ងៃហ្នឹងដល់កើតកោស្អែកនោះស្គយយើងណាអញ្ចឹងគឺញាតិញោមទាំងអស់គ្នាពិចារណាទាំងអស់គ្នារឿងស្លាប់យើងមិនដឹងថាស្លាប់ថ្ងៃណាទេអញ្ចឹងដូចជាបំនេះគឺនិយាយទៅឪពុកអ្នកណាក៏ស្រឡាញ់អ្នកណាក៏សោកស្ដាយដែរមិនអ្នកណាមិនស្ដាយហ្មងឪពុកអោរហើយប៉ុន្តែត្រូវចាំថាអាយុមនុស្សយើងត្រូវស្លាប់ហ្នឹងគឺ75 75ហើយ74ឆ្នាំកន្លះឬ75អបាសក់សពនេះកងនឹងគឺកត់អាយុឡើងប្រមាណញោម84ឆ្នាំលើសអាយុស្លាប់ប្រមាណហើយ9ឆ្នាំអញ្ចឹងឯងញោមណា9ឆ្នាំក៏លើសអាយុស្លាប់9ឆ្នាំអាយុត្រូវស្លាប់75 75 74កន្លះហ្នឹងបានន័យថា74ឆ្នាំហើយថែម6ខែគឺត្រូវងាប់មកណាអាយុកំណត់ឥឡូវនេះឡើងដល់លើសឡើង9ទៅហើយបានន័យថាបនគាត់ក៏ក្រាស់ក្រែលហើយដែរហើយបើសោកស្ដាយក៏មិនដឹងស្ដាយយ៉ាងម៉េចបានមានពាក្យថាស្ដាយប៉ុន្តែទាំងយើងក្ដីទាំងគាត់ក្ដីទាំងអ្នកណាអ្នកណីគឺថាត្រូវតែទៅអញ្ចឹងគ្រប់គ្នាដោយជៀសមិនផុតប៉ុន្តែយ៉ាងណាមុននឹងស្លាប់ក៏ឲ្យមានឈ្មោះរស់មាននៃរូបាំងជីរតិមច្ចានាំងនាមៈកោតាំងជីរតិរូបកាយយើងវាតែងតែចាស់វាតែងតែក្រំគ្រាកតយុគេឈ្មោះមិនចេះក្រំគ្រាឡើយអញ្ចឹងរស់នៅឲ្យគេស្រឡាញ់ចាក់ចេញឲ្យគេអាណិតសូមអនុមោទនាញាចូលរួមសម្ដែងពធទេសនាមានប្រមាណប៉ុណ្ណេះហើយបច្ច័យបូជាធោទេសនាក៏ទុកដាក់ចូលបំនឹងហើយអាត្មាក៏ចូលរួម100ដុល្លារសម្រាប់បុណ្យកុំហើយញោមចាត់ចែងតាមកាលគួរហើយបច្ចប់ពធទេសនាប្រមាណប៉ុណ្ណេះលើសលោះខ្វះខាតតណាក៏អត់ជាអាស្រ័យសូមអនុមោទនាការចូលរួមសម្ដែងចប់ប៉ុណ្ណេះឯងអេវ៉ាំង